រដ្ឋសកម្មជនជីទីគរុបប្រជាជនឥណ្ឌាបានធ្វើសម្រុកចោះឈ្មោះចាក់វ៉ាក់សាំងកូវីដ19តាមអនឡាញខណៈប្រជុំនឹងរលកទី2នៃជំងឺកូវីដ19នៅក្នុងរលកទី2នៃជំងឺកូវីដ19នេះឥណ្ឌាបានរាយការណ៍ពីករណីឆ្លងកូវីដ19លើសពី3សែនអ្នកក្នុងមួយថ្ងៃដែលបានធ្វើឲ្យប្រព័ន្ធសុខាភិបាលនិងមន្ទីរពេទ្យខ្វះខាតបរិក្ខារពេទ្យជាពិសេសការ៉េនិងអុកស៊ីហ្សែនសម្រាប់សង្គ្រោះជីវិតអ្នកជំងឺ ប្រជាជនឥណ្ឌាកំពុងប្រញាប់ប្រញាល់ចុះឈ្មោះតាមប្រព័ន្ធអនឡាញដើម្បីយុទ្ធនាការចាក់វ៉ាក់សាំងទ្រង់ទ្រាយធំមួយដែលនឹងត្រូវធ្វើឡើងនៅចុងសប្តាហ៍នេះគណៈជំនួយអ្នកឆ្លងជំងឺកូវីដ -19 នៅទូទាំងប្រទេសការលើកពីសែនអ្នកហើយនេះបតាមការចិញ្ចែងផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃព្រហស្បតិ៍ទី29ខែមេសាឆ្នាំ2021នៅក្នុងរលកទី2នៃកូវីដ -19 ឥណ្ឌាបានរាយការណ៍ពីអ្នកឆ្លងលើស3សែនអ្នកក្នុងមួយថ្ងៃដែលនេះបានធ្វើឲ្យប្រព័ន្ធសុខាភិបាលនៅទីប៉ែតខ្វះខាត បប្រតិការពេទ្យពិសេសគឺអុកស៊ីហ្សែននិងក្រែដើម្បីសង្គ្រោះជីវិតអ្នកជំងឺកាលពីថ្ងៃពុទ្ធសប្តាហ៍នេះឥណ្ឌារកឃើញអ្នកឆ្លងកូវីដ -19 ចំនួន36960អ្នកក្នុងពេលមួយថ្ងៃដែលនាំឲ្យចំនួនអ្នកឆ្លងសរុបកើនដល់718លានអ្នកខណៈអ្នកស្លាប់បានកើនដល់21187អ្នកបន្ទាប់ពីអ្នកស្លាប់ចំនួន3293អ្នកត្រូវបានរាយការណ៍នៅក្នុងរយៈពេលត្រឹមតែមួយថ្ងៃដូចគ្នាក៏បញ្ជាក់ផងដែរថាបើតាមអង្គការសុខភាពពិភពលោក ដៀបមានអ្នកឆ្លង Covid-19 ប្រហែលជា38%នៃអ្នកឆ្លង5.7លានអ្នកដែលត្រូវបានរាយការណ៍នៅជុំវិញពិភពលោកកັບពីសប្តាហ៍មុនរីអាយវីរុសបំផ្លាញខ្លួនថ្មី B1617 ដែលអ្នកជំនាញជឿថាមានសមត្ថភាពចម្លងលឿនរហ័សនិងមានភាពកាយសាហាវជាងវីរុសដើមអាចជាមូលហេតុមួយនៅពីក្រោយនៃរលកទី2នេះពេលបច្ចុប្បន្នកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកចិញ្ជូនលើពីអាហារ thank you